ខ្លាចគឺខ្ញុំពិតជាខ្លាចមែនតែបើប្រៀបនឹងការរស់នៅក្រោមគំនាបគេមួយជីវិតអញសុខចិត្តប្រថុយម្ដងមកអញ្ចឹងចាប់ពីថ្ងៃនេះទៅពួកយើងបីនាក់រួមរស់រួមស្លាប់ជាមួយគ្នាយ៉ាពិតជាមានអាបីនាក់ដែលមិនខ្លាចងាប់មែនតើតែថាពឹងតែលើពួកឯងនឹងក៏ចង់ឡើងភ្នំដែរហាស្ដាប់សម្ដីពូសិនទៅរបស់នៅលើភ្នំនេះមិនមែនពួកឯងចេះតែអាចលេបបានងាយនោះទេឈិនយេបើឯងលុតជង្គង់សំពះសុំទោសអញឥឡូវនេះអញអាចនឹងពិចារណាឲ្យបាយឯងស៊ីមួយម៉ាត់ដែរចៅវ៉ាន់ខួយកុំសង្ឃឹមអីវើយតាញើអឺហ៊ូតោះយើងចាំឲ្យមនុស្សខ្លះបើកភ្នែកឆ្កែរបស់វាឲ្យធំចាំមើលថារបស់នៅលើភ្នំនេះពួកយើងអាចយកបានឬក៏អត់អូខេបងយេខ្ញុំស្ដាប់តាមបងបងខួយចង់ឲ្យខ្ញុំនាំមនុស្សពីរនាក់ទៅលបមើលពួកវានៅលើភ្នំមុនទេមិនបាច់ទេច្បាប់ទម្លាប់លើភ្នំមានច្រើនណាស់ឆ្នាំណាដែលថាមិនមានមនុស្សងាប់នៅលើភ្នំហ្នឹងឈិនយេអញចាំប្រមូលសប៉ែងបងយេនេះជាផ្លូវស្អីទៅនេះវាផ្លូវទៅនរកច្បាស់ណាស់នឹងផ្លូវដែលគ្មានអ្នកហ៊ានដើរទើបជួបរបស់មានតម្លៃកន្លែងនេះបើធ្លាក់ទៅខ្ទេចសំបីតែឆ្អឹងហ្មងចងខ្សែជាប់ចង្កេះទាំងអស់គ្នាតោងជញ្ជាំងភ្នំឲ្យជាប់កុំមើលចុះក្រោមមើលតែជើងខ្ញុំបានហើយអឺហ៊ូកុំរើផ្ដេសផ្ដាស់តោងខ្សែផ្អឹបនឹងជញ្ជាំងថ្មទៅអំបាញ់មិញខ្ញុំស្មានតែលែងបានត្រឡប់ទៅវិញហើយតើបងយេពួកយើងត្រឡប់ទៅវិញទៅល្អទេបើត្រឡប់ទៅវិញឥឡូវការលំបាកកន្លងមកនឹងក្លាយជាអាសាបងហើយម្យ៉ាងទៀតបើត្រឡប់ទៅភូមិវិញក៏គង់តែត្រូវអាចើវ៉ាន់ខួយជិះជាន់ដដែលនឹងយើងដាច់ខាតមិនអាចថយក្រោយទេទោះត្រូវងាប់ក៏ត្រូវងាប់នៅលើផ្លូវទៅមុខដែរបោះតង់ទីនេះមិនបានទេនេះជាផ្លូវខ្យល់ទោះមានថ្មបាំងក៏មិនកើតដែរកន្លែងនេះជាផ្លូវសត្វឆ្លងកាត់បើយើងកេងទីនេះយប់ឡើងច្បាស់ជាក្លាយជាចំណីពួកវាហ្មងឡើងទៅលើ10ជំហានទៀតបោះនៅក្រោយគោលស្រចាស់នោះទៅខ្យល់បក់ពីជ្រុះមកវានឹងកំចាត់ក្លិនយើងពួកសត្វនៅខាងក្រោមច្បាស់ជាមិនងាយបានក្លិនទេបងយេមានសៀវភៅបបាញ់ក្បួនតាតាអញ្ចឹងយើងអស់បារម្ភហើយណោះអញនាំពួកឯងមកគឺដើម្បីធ្វើមានធ្វើបានមិនមែនឲ្យមកធ្វើចំណីសត្វព្រៃទេវើយថ្ងៃស្អែកបើយើងឆ្លងផុតជួរភ្នំថ្មនោះយើងនឹងទៅដល់មាត់ល្អាងខ្យល់គួចហើយបងយេកន្លែងនេះមើលទៅគួរឲ្យខ្លាចមិនមិនដឹងទេខ្ញុំមានអារម្មណ៍ថាដូចមានស្អីកំពុងសម្លឹងមើលយើងពីក្រោមអញ្ចឹងខាងស្ដាំជាជ្រុះមរណៈអប់ក្រាស់ណាស់បើចូលទៅច្បាស់ជាវង្វេងមិនខានមកតាមអញមកខាងឆ្វេងតោងថ្មខ្មៅនឹងគុំជន់ស្លែឲ្យសោះផ្លូវបាក់ហើយរត់អឺហ៊ូតាញើរត់ទៅខាងឆ្វេងលឿនបងយេយើងរស់ហើយនេះអេសជ្រុះទ្វារនរកនោះអ្នកភូមិខ្លាចទើបហៅវាថាជ្រុះទ្វារនរកតែដារបស់អញសរសេរក្នុងសៀវភៅថាវាជាល្អាងខ្យល់គួចពួកយើងមកដល់ទីនេះមែនតើចាប់ពីពេលនេះទៅពួកយើងនឹងចាប់ផ្ដើមងើបមុខមាត់ឡើងវិញហើយបងយេក្នុងជ្រុះនេះពិតជាមានរបស់ល្អមែនអេមានឬមិនមានសាក់ទើបដឹងតោះចូលទៅរៀបអន្ទាក់ទីនេះមានសត្វហើយមិនតូចទេវើយតាញើដាក់អន្ទាក់អឺហ៊ូជីក្រណ្ដៅរាក់មួយទៅលុបស្នាមជើងឲ្យស្អាតទាញស្មៅមកបិទវិញកុំបន្សល់ក្លិនមនុស្សឲ្យសោះកន្លែងខ្មោចយៈនេះពិតជាមានរបស់មែនកន្លែងដែលគ្មានអ្នកហ៊ានមកទើបលាក់របស់ល្អបានអូខេហ្មងស៊ីសងលើអាគោយប់នេះហើយមិនក៏គ្មានអីសោះអញ្ចឹងមិនអាចទេដឹងខាតជើងទេហ្មង